សូមជម្រាបសួរដល់អ្នកបងប្អូនសូមស្វាគមន៍មកកាន់ការសិក្សាព្រះគម្ពីរនៅក្នុងមេរៀនដ៏សាមញ្ញនៅក្នុងព្រះគម្ពីរតើលោកអ្នកបងប្អូនបានព្យាយាមនៅក្នុងការស្វែងយល់ពីអ្វីដែលមាននៅក្នុងព្រះគម្ពីរដែរទេហើយតើលោកអ្នកបងប្អូនបានរៀនអ្វីខ្លះនៅក្នុងមេរៀនដែលទាក់ទងជាមួយនឹងប្រវត្តិសាស្ត្រនៃពួកជំនុំដែលយើងបានរៀនជាមួយគ្នាជាមួយនឹងបងប្អូន Michael Bolton ដែលជាអ្នកបម្រើព្រះជាម្ចាស់ខ្ញុំសង្ឃឹមថាការដែលយើងព្យាយាមរៀនពីប្រវត្តិនៃការចាប់ផ្ដើមរបស់ពួកជំនុំអាចជួយយើងទាំងអស់គ្នាឲ្យបានស្វែងយល់ពីសេចក្តីពិតដែលទាក់ទងជាមួយនឹងពួកជំនុំហើយពីភាពជាម្ចាស់ការរបស់ពួកជំនុំគឺយើងបានរៀនហើយថាមានតែព្រះយេស៊ូវគ្រីស្ទតែប៉ុណ្ណោះដែលព្រះអង្គជាម្ចាស់ជាអ្នកគ្រប់គ្រងហើយជាអ្នកដែលមានអំណាចពួកជំនុំសង្ឃឹមថាអ្នកបងប្អូនមានពលឹងវិញ្ញាណដ៏ស្មោះត្រង់នៅក្នុងការស្វែងយល់សេចក្តីពិតដើម្បីឲ្យការរស់នៅបែបជាគ្រីស្ទានរបស់យើងទាំងអស់គ្នាបានគប់ប្រហត្ថីដល់ព្រះជាម្ចាស់ដូច្នេះសូមទៅបន្តមេរៀនជាមួយនឹងបងប្រុស Michael Then sings my soul, my Savior God to thee. How great thou art. Good morning. សួស្តី We're going to talk today about the growth of the church. នៅថ្ងៃនេះយើងនៅតែបន្តពិភាក្សាអំពីការរីកចម្រើនរបស់ពួកជំនុំ Just before his ascension back to God, Jesus instructed the disciples to take the gospel to the whole world. អ្វីដែលសំខាន់បំផុតមុនពេលដែលព្រះយេស៊ូវទ្រង់យាងត្រឡប់ទៅព្រះវរបិតាដែលគង់នៅឯនគរស្ថានសួគ៌វិញនោះព្រះយេស៊ូវបានបង្គាប់ដល់សិស្សរបស់ផងព្រះអង្គឲ្យនាំយកដំណឹងល្អទៅប្រកាសនៅជុំវិញពិភពលោក He says in Matthew 28 verse 18 through 20. ព្រះអង្គមានព្រះបន្ទូលនៅក្នុងម៉ាថាយជំពូក28ខ18ដល់20ថា All authority has been given to me in heaven and on earth. Go therefore and make disciples of all the nations, baptizing them in the name of the Father and of the Son and of the Holy Spirit, teaching them to observe all things that I have done, that I have commanded you, and lo, I am with you always, even unto the end of the world. ហើយព្រះយេស៊ូវទ្រង់បានយាងមកមានបន្ទូលនឹងគេថាគ្រប់ទាំងអំណាចបានប្រគល់មកខ្ញុំនៅលើស្ថានសួគ៌ហើយនៅផែនដីផងដូច្នេះចូលទៅបញ្ចុះបញ្ចូលឲ្យមានសិស្សនៅគ្រប់ទាំងសាសព្រមទាំងធ្វើបុណ្យជ្រមុជទឹកឲ្យដោយនៅព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះហើយបង្រៀនឲ្យគេកាន់តាមគ្រប់ទាំងសេចក្តីដែលខ្ញុំបង្គាប់ក្នុងអ្នករាល់គ្នាផងហើយមើលខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នាជារាល់ថ្ងៃដរាបដល់បំផុតកលអាមែន Beginning at Jerusalem, then, they were to wait until they were endued with power from the Holy Spirit. គឺចាប់ផ្ដើមពីទីក្រុងយេរូសាឡិមប៉ុន្តែមុនពេលនោះឯងពួកគេត្រូវតែរងចាំដើម្បីទទួលអំណាចព្រះចេស្តាពីព្រះវិញ្ញាណបរិសុទ្ធ They were to take Jesus' message to the uttermost parts of the earth. គឺពួកគេមានទូនាទីនៅក្នុងការនាំយកដំណឹងរបស់ផងព្រះយេស៊ូវទៅប្រកាសនៅគ្រប់ទីកន្លែងទាំងអស់នៅក្នុងវិញពិភពលោក Some of the last words that Jesus said to his disciples are found in Acts chapter 1, verses 7 and 8. ព្រះបន្ទូលខ្លះដែលព្រះយេស៊ូវបានមានបន្ទូលចុងក្រោយជាមួយនឹងសិស្សរបស់ផងព្រះអង្គនោះឯងគឺត្រូវបានកត់ត្រានៅក្នុងកិច្ចការចំពុក1ខ7ដល់ខទី8 And he said to them, It is not for you to know the times or the seasons which the Father has put in his own authority. But you shall receive power when the Holy Spirit has come upon you, and you shall be witnesses to me in Jerusalem and in Judea and in Samaria and to the end of the earth. តែទ្រង់មានព្រះបន្ទូលឆ្លើយថាមិនត្រូវឲ្យអ្នករាល់គ្នាដឹងពេលដឹងកំណត់ដែលព្រះវរបិតាបានទុកនៅក្នុងអំណាចរបស់ទ្រង់នោះឡើយប៉ុន្តែកាលណាព្រះវិញ្ញាណបរិសុទ្ធបានមកសន្ធិដ្ឋលើអ្នករាល់គ្នានោះអ្នករាល់គ្នានឹងបានព្រះចេស្តាហើយនឹងធ្វើទីបន្តពីខ្ញុំនៅក្រុងយេរូសាឡិមព្រមទាំងស្រុកយូដានិងស្រុកសាមារីទាំងមូលហើយរហូតដល់ចុងផែនដីបំផុតផង The apostles executed this commission with promptness and great zeal. ពួកគេគឺជាពួកសាវកបានធ្វើពន្ធកិច្ចនេះបានបំពេញពន្ធកិច្ចនេះដោយបំណងប្រាថ្នាហើយដោយចិត្តដែលឆេះឆួលជាទីបំផុត The rapid growth and
influence of the church under their direction is a good example of their work. ការដែលមានការរីកចម្រើនហើយនឹងឥទ្ធិពលយ៉ាងច្រើននៃពួកជំនុំក្រោមការដឹកនាំរបស់ពួកសាវកនោះឯងគឺជាគំរូដ៏ល្អសម្រាប់កិច្ចការរបស់ពួកគេ and of the church's expansion. ហើយនឹងការរីកចម្រើនរបស់ពួកជំនុំ From its establishment, as it's recorded in Acts chapter 2, ចាប់តាំងពីការបង្កើតដែលបានកត់ត្រានៅក្នុងកិច្ចការជំពូកទី2មក to the end of its recorded history in the New Testament. ហើយគឺរហូតដល់ចុងបំផុតនៃការកត់ត្រានៃប្រវត្តិសាស្ត្រដែលមាននៅក្នុងព្រះគម្ពីរសញ្ញាថ្មី The church that the Lord established enjoyed phenomenal growth at the very beginning. ពួកជំនុំដែលព្រះជាអង្គម្ចាស់យេស៊ូវបានបង្កើតនោះឯងគឺរីករាយជាមួយនឹងការរីកចម្រើនយ៉ាងវិសេសបំផុតកាលពីដំបូងនោះឯង Notice these things. តែមកបាននឹកចាំពីចំណុចទាំងអស់នេះ In one day, 3,000 people were added to the church. ត្រឹមតែរយៈពេលមួយថ្ងៃប៉ុណ្ណោះដែលមានមនុស្ស 3,000 នាក់ត្រូវបានបញ្ចូលទៅក្នុងពួកជំនុំ Acts chapter 2, verse 41. ដោយដែលមានចែងនៅក្នុងកិច្ចការជំពូក2ខ41 Those who gladly received his word were baptized, and that day about 3,000 souls were added to them. នោះពួកអ្នកដែលទទួលពាក្យរបស់គាត់ដោយអំណរក៏បានទទួលបុណ្យជ្រមុជទឹកហើយនៅថ្ងៃដដែលនោះមានប្រហែលជា 3,000 នាក់ថែមកើនឡើងទៀត People were added every day. មនុស្សត្រូវបានបញ្ចូលទៅក្នុងពួកជំនុំជារៀងរាល់ថ្ងៃ Acts chapter 2, verse 47. ដោយដែលមាននៅក្នុងកិច្ចការជំពូក2ខ47 Praising God and having favor with all the people, and the Lord added daily to the church those who were being saved. ព្រមទាំងសរសើរដល់ព្រះហើយបណ្ដាជនទាំងអស់គ្នាក៏រាប់អានគេចំណែកព្រះអង្គម្ចាស់ទ្រង់ក៏បន្ថែមនៅអស់អ្នកដែលកំពុងតែបានសង្គ្រោះរាល់តែថ្ងៃទៅក្នុងពួកជំនុំថែមទៀត In Acts chapter 4, verse 4, នៅក្នុងកិច្ចការជំពូក4ខទី4 we read that many heard the word and believed, and the number of men came to be about 5,000. ដែលព្រះគម្ពីរនេះចែងថាប៉ុន្តែឯពួកអ្នកដែលឮព្រះបន្ទូលនោះមានគ្នាជាច្រើនបានជឿហើយពួកអ្នកដែលជឿក៏បានកើនឡើងមានប្រុសប្រហែលជា 4,000 នាក់ In Acts chapter 5, believers were increasingly added to the Lord. នៅក្នុងកិច្ចការជំពូកទី5បានចែងថាពួកអ្នកដែលជឿគឺត្រូវបានបន្ថែមកាន់តែចម្រើនឡើងទៅក្នុងព្រះអង្គម្ចាស់ In Acts chapter 8, verse 6, នៅក្នុងកិច្ចការជំពូក8ខទី6 the multitudes with one accord heeded the things spoken by Philip. ហើយបណ្ដាមនុស្សក៏ស្រស់ចិត្តគ្នានិងប្រុងស្ដាប់អស់ទាំងសេចក្តីដែលភីលីបនិយាយដោយគេឮហើយឃើញទីសម្គាល់ដែលគាត់ធ្វើ There's many other things to note about the church in the book of Acts, but that's all we'll look at now. មានចំណុចជាច្រើនមានកន្លែងជាច្រើនដែលយើងទាំងអស់គ្នាអាចមើលអំពីពួកជំនុំដែលបានកត់ត្រានៅក្នុងគម្ពីរកិច្ចការប៉ុន្តែនេះគ្រាន់តែជាខគម្ពីរដែលយើងបានមើលជាមួយគ្នានៅក្នុងពេលនេះតែប៉ុណ្ណោះ In just a matter of a few weeks, more than 5,000 people had obeyed the gospel. ហើយអ្វីដែលបានកើតឡើងក្រោយនេះប៉ុន្មានសប្តាហ៍ក្រោយតែប៉ុណ្ណោះឯងគឺមានមនុស្សប្រហែលជា 5,000 នាក់ដែលបានទទួលជឿហើយបានត្រូវបានបញ្ចូលទៅក្នុងពួកជំនុំ The spread of the church in the Gentile world is seen in the preaching journeys and work of the Apostle Paul. គឺការដែលរីកសាយភាយនៃពួកជំនុំនៅក្នុងចំណោមពួកសាសដទៃនោះឯងគឺត្រូវបានឃើញនៅក្នុងការបង្រៀននៃការធ្វើដំណើររបស់សាវកប៉ូល His work as a gospel preacher began in Acts chapter 13, verses 2 and 3. កិច្ចការរបស់គាត់ដែលគាត់ចាប់ផ្ដើមធ្វើជាអ្នកប្រកាសដំណឹងល្អចាប់ផ្ដើមប្រែក្លាយជាអ្នកប្រកាសដំណឹងល្អនោះឯងគឺបានចាប់ផ្ដើមនៅក្នុងគម្ពីរកិច្ចការជំពូកទី13ខ2និងខ3 There it says, as they ministered to the Lord and fasted, the Holy Spirit said, separate to me Barnabas and Saul for the work which I have called them. Then having fasted and prayed, laid hands on them, they sent them away. ព្រះគម្ពីរបានចែងថាកំពុងដែលអ្នកទាំងនោះធ្វើការងារថ្វាយព្រះអង្គម្ចាស់ទាំងតមនោះព្រះវិញ្ញាណបរិសុទ្ធមានព្រះបន្ទូលមកប្រាប់ថាចូលញែកបានបាននឹងសូលចេញឲ្យខ្ញុំសម្រាប់ការងារដែលខ្ញុំហៅគេឲ្យធ្វើដូច្នេះក្រោយដែលបានតមឲ្យអធិស្ឋានព្រមទាំងដាក់ដៃលើអ្នកទាំងពីរនោះក៏បើកឲ្យគេទៅ The growth among the Gentile churches was such that
By the time Paul writes to the church in Colossae, ពួកជំនុំគឺមានការរីកចម្រើនយ៉ាងច្រើនមែនទែននៅក្នុងចំណោមពួកសាសដតីដោយព្រោះតែកិច្ចការដែលលោកពូលបានធ្វើរហូតដល់ពេលវេលាដែលគាត់បានចាប់ផ្ដើមកត់ត្រាសេចក្តីសម្បត្តិផ្ញើទៅពួកជំនុំនៅឯកូឡូស the influence of the gospel and the presence of the church is felt throughout the known world. ឥទ្ធិពលនៃដំណឹងល្អហើយនឹងវត្តមានរបស់ពួកជំនុំនោះឯងគឺត្រូវបានសាយភាយហើយរន្ទឺនៅជុំវិញពិភពលោកទាំងមូល Perhaps this is why Paul wrote in Colossians chapter 1 verse 23. ប្រហែលនេះជាអ្វីដែលលោកពូលបានកត់ត្រានៅក្នុងកូឡូសចំពុក1ខទី23 If indeed you continue in the faith, grounded and steadfast, and are not moved away from the hope of the gospel which you heard, which was preached to every creature under heaven, of which I, Paul, became a minister. នោះគឺបើតិចណាស់អ្នករាល់គ្នាបានតាំងនៅជាប់លាប់ហើយមាំមួនក្នុងសេចក្តីជំនឿដែលឥតងាកបែរចេញពីសេចក្តីសង្ឃឹមរបស់ដំណឹងល្អដែលអ្នករាល់គ្នាបានឮជាដំណឹងដែលបានផ្សាយទៅដល់គ្រប់ទាំងមនុស្សដែលកើតក្រោមមេឃផងឯពលខ្ញុំជាអ្នកបម្រើចំពោះដំណឹងល្អនោះដែរ The book of Acts, with the number of epistles written by Paul and others, tells about churches in major cities, villages across the Roman Empire. បទគម្ពីរកិច្ចការគឺជាគម្ពីរដែលកត់ត្រាអំពីសេចក្តីសម្បត្តិជាច្រើនដែលលោកពូលត្រូវបានកត់ត្រាហើយផ្ញើទៅកាន់ពួកជំនុំនៅជុំវិញពិភពលោកជាពិសេសទៅទីក្រុងធំៗដែលនៅក្នុងចក្រភពរ៉ូម By the end of the first century, នៅក្នុងចុងសតវត្សទី1 because of the work and the commitment and the loyalty of the apostles and faithful members in local congregations, ដោយព្រោះតែការបំពេញកិច្ចការតាំងចិត្តហើយនឹងភាពស្មោះត្រង់របស់ពួកសាវកហើយនឹងសមាជិកដែលមានសេចក្តីជំនឿរឹងមាំនៃពួកជំនុំនៅតាមតំបន់នីមួយៗនោះឯង the church was very strong across this large empire. គឺពួកជំនុំពិតជារឹងមាំហើយខ្លាំងក្លាបំផុតគឺពាសពេញទាំងចក្រភពទាំងមូល By the end of the second century, the church was well established even outside of the empire. ហើយរហូតទៅដល់ចុងសតវត្សទី2នោះឯងពួកជំនុំគឺត្រូវបានរីករាយឡើងរហូតទៅដល់ក្រៅចក្រភពរ៉ូម៉ាំងថែមទៀត Places like Ethiopia and Syria and Asia had strong churches in them as well. ទីកន្លែងជាច្រើនដូចជានៅអេធីយ៉ូពីនៅស៊ីរីនៅឯអាស៊ីទាំងប៉ុន្មាននោះឯងគឺមានពួកជំនុំនៅពាសពេញទាំងនោះហើយរឹងមាំថែមទៀត But it wasn't long and apostasy began in the church. ប៉ុន្តែពេលនោះឯងការផ្លាស់ប្ដូរក៏ចាប់ផ្ដើមមានឡើងនៅក្នុងពួកជំនុំ This is the place where we begin to learn about departures from the truth. នេះឯងគឺជាកន្លែងដែលយើងទាំងអស់គ្នានឹងបានរៀនអំពីការចាក់ចេញពីសេចក្តីពិត With the passing of the apostles, the Christians gradually drifted into apostasy. ដល់ព្រោះតែការស្លាប់របស់ពួកសាវកនោះឯងធ្វើឲ្យគ្រីស្ទានជាច្រើនបានទះចេញពីសេចក្តីពិតហើយធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងពួកជំនុំ The apostle Paul warned about this in Acts chapter 20. លោកប៉ូលបានដាស់តឿនពីការទាំងអស់នេះហើយនៅក្នុងកិច្ចការចំពុកទី20 There he was talking to the elders of the church in Ephesus and says, នៅក្នុងគម្ពីរនេះលោកប៉ូលបានប្រាប់ទៅដល់អ្នកដឹកនាំនៅក្នុងទីក្រុងអេផេសូថា For I know this, that after my departure, savage wolves will come in among you, not sparing the flock. And from among yourselves, men will rise up, speaking perverse things to draw away the disciples after themselves. Therefore, watch and remember that for 3 years I did not cease to warn everyone night and day with tears. Acts chapter 20, verse 29 through 31. ត្បិតខ្ញុំដឹងថាក្រោយដែលខ្ញុំទៅបាត់នោះនឹងមានឆ្កែព្រៃដ៏សាហាវដែលមិនចេះប្រណីដល់ហ្វូងវានឹងចូលមកក្នុងពួកអ្នករាល់គ្នាហើយក្នុងចំណោមអ្នករាល់គ្នាក៏នឹងកើតមានមនុស្សដែលនឹងអធិប្បាយសេចក្តីទំនាស់ខុសដែរដើម្បីនឹងទាញនាំពួកសិស្សទៅតាមគេវិញដូច្នេះឲ្យចាំយាមចុះចូលនឹកចាំថាក្នុងរវាង3ឆ្នាំខ្ញុំចេះតែនៅប្រដៅទូមានដល់អ្នករាល់គ្នានីមួយៗដោយទឹកភ្នែកទាំងយប់ទាំងថ្ងៃឥតឈប់ឈរឡើយ We also see Jesus warning the churches in Revelations chapters 2 and 3. យើងក៏ឃើញពីការដាស់តឿនរបស់
ព្រះយេស៊ូវដែលព្រះអង្គដាស់តឿនដល់ពួកជំនុំនៅក្នុងវិវរណៈចំពុក2និងចំពុកទី3ផងដែរ Revelation chapter 2 verse 14 says, នៅក្នុងវិវរណៈចំពុក2ខទី14បានចែងថា I have a few things against you because you have there those who hold the doctrine of Balaam, who taught Balak to put a stumbling block before the children of Israel, to eat things sacrificed to idols and to commit sexual idolatry or immorality. ប៉ុន្តែអញប្រកាន់សេចក្តីខ្លះនេះនឹងឯងពីព្រោះនៅទីនោះឯងមានអ្នកខ្លះដែលកាន់តាមសេចក្តីបង្រៀនរបស់បាឡាមជាអ្នកដែលបង្រៀនឲ្យបាឡាក់ដាក់អន្ទាក់នៅមុខពួកជនអ៊ីស្រាអែលដើម្បីនឹងនាំឲ្យគេបរិភោគដង្វាយដែលថ្វាយទៅរូបព្រះហើយឲ្យប្រព្រឹត្តសេចក្តីកំផិតផង Though the church was united as a body for quite a while after its establishment, ទោះបីជាយ៉ាងណាក៏ដោយពួកជំនុំគឺត្រូវបានរួបរวมគ្នាយ៉ាងខ្លាំងបំផុតបន្ទាប់ពីការបង្កើតលើកដំបូងមក the passing of time found many members fallen under the influence of false teachers. ប៉ុន្តែក្នុងការដែលពេលវេលាកន្លងផុតទៅដែលធ្វើឲ្យមានសមាជិកជាច្រើនបានធ្លាក់ទៅក្រោមអំណាចឥទ្ធិពលរបស់គ្រូបង្រៀនคล้ายៗ There were also other factors that led to a general and widespread apostasy. ហើយក៏មានចំណុចផ្សេងៗទៀតដែលជាការដែលនាំឲ្យមានការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅក្នុងពួកជំនុំផងដែរ Even in the days of the apostles, Satan was trying to work to change the identity of the church. ហើយទោះបីជានៅក្នុងចំនួនដែលពួកសាវកមានជីវិតរស់នៅយ៉ាងណាក៏ដោយសាតាំងវាបានព្យាយាមនៅក្នុងការធ្វើឲ្យមានការផ្លាស់ប្ដូរពីលក្ខណៈរបស់ពួកជំនុំផងដែរ The apostles warned that this was going to happen. ពួកសាវកបានក្រើនរំលឹកម្ដងហើយថាការទាំងអស់នេះនឹងកើតឡើង In 1 Timothy chapter 4 verses 1 through 3, នៅក្នុងទីម៉ូថេខ្សែទី1ចំពុកទី4ពីខទី1ដល់ខទី3 Paul says to Timothy, Now the Spirit expressly says that in latter times some will depart from the faith, giving heed to deceiving spirits and doctrines of demons, speaking lies and hypocrisy, having their own conscience seared with a hot iron, forbidden to marry and commanded to abstain from foods which God created to be received with thanksgiving by those who believe and know the truth. លោកប៉ូលបានប្រកាសប្រាប់ដល់លោកទីម៉ូថេថាតែព្រះវិញ្ញាណទ្រង់មានព្រះបន្ទូលយ៉ាងជាក់ច្បាស់ថានៅគ្រាជាន់ក្រោយបង្អស់អ្នកខ្លះនឹងលាចាកចេញពីសេចក្តីជំនឿដោយស្ដាប់តាមវិញ្ញាណបញ្ឆោតនិងសេចក្តីបង្រៀនរបស់ពួកអរិយដោយសារពុទ្ធវិជ្ជារបស់ពួកអ្នកដែលពោលតែពាក្យកុហកទាំងមានបញ្ញាចិត្តរលាកព្រមទាំងហាមប្រាមមិនឲ្យយកប្តីប្រពន្ធហើយឲ្យត្រូវតមហាដែលព្រះបានបង្កើតមកសម្រាប់ពួកអ្នកជឿនិងពួកអ្នកដែលស្គាល់សេចក្តីពិតឲ្យបានទទួលដោយអរព្រះគុណ The apostle Peter says in 2 Peter chapter 2 verses 1 and 2, លោកសាវកពេត្រុសបានប្រកាសនៅក្នុងពេត្រុសខ្សែទី2ចំពុក2ខ1និងខ2ថា But there were also false prophets among the people, even as there will be false teachers among you, who will secretly bring in destructive heresies, even denying the Lord who bought them, and bring on themselves swift destruction. And many will follow their destructive ways, because of whom the way of truth will be blasphemed. តែកាលពីដើមមានហោរាខ្លែងខ្លាយនៅក្នុងពួកជនដូចជានឹងមានគ្រូខ្លែងខ្លាយក្នុងពួកអ្នករាល់គ្នាដែរគេនឹងលួចនាំបញ្ចូលបពពួកដែលបង្ខូចបំផ្លាញគេមិនព្រមស្គាល់ព្រះដ៏ជាម្ចាស់ដែលបានលួសគេនោះឡើយក៏នាំសេចក្តីវិនាសដ៏ឆាប់រហ័សមកលើខ្លួនផងនឹងមានមនុស្សជាច្រើនទៅតាមផ្លូវវិនាសរបស់គេនោះផ្លូវពិតនឹងត្រូវសេចក្តីប្រមាថមើលងាយដោយព្រោះគេដែរ The apostles referred to these conditions as current events, not something that's going to happen in the far off future. លោកសាវកបានព្យាយាមបង្ហាញថាព្រឹត្តិការណ៍នេះឯងគឺជាអ្វីដែលបានកើតឡើងនៅក្នុងជំនាន់នេះ When we gather again next time, we'll talk about the various apostasies that came into the church about this time. នៅពេលដែលយើងជួបគ្នានៅពេលក្រោយយើងនឹងពិចារណាអំពីការផ្លាស់ប្ដូរជាច្រើនដែលមាននៅក្នុងពួកជំនុំ May God bless you and keep you. សូមព្រះប្រទានពរដល់អ្នកបងប្អូនហើយថែរក្សាលោកអ្នកបងប្អូនសូមអរគុណអរលោកអ្នកបងប្អូនដែលបានសិក្សាព្រះគម្ពីរជាមួយនឹងគ្នាហើយខ្ញុំសង្ឃឹមថាអរលោកអ្នកបងប្អូនបានពិចារណាពីអ្វីដែលយើងបានរៀនជាមួយគ្នាពីការរីកចម្រើនរបស់ពួកជំនុំពីការផ្លាស់ប្ដូរ
ហើយយើងនៅតែបន្តរៀនជាមួយគ្នានៅក្នុងមេរៀនបន្តសូមអរគុណសូមព្រះប្រទានពរ